បាទសួស្តីអ្នកទាំងអស់គ្នាតើថ្ងៃនេះដែរចំនួនអារម្មណ៍អ្នកទាំងអស់គ្នាមកទស្សនាកន្លែងដែលយើងប្រក់ដបូលទៀតហើយនេះយើងទាំងអស់គ្នាដូចជាបានឃើញសកម្មភាពដែលក្រុមការងារកំពុងតែចាប់ផ្ដើមបង្រៀបចំទាញដបូលសង្កសីយើងប្រក់តែម្ដងបាទអ្នកទាំងអស់គ្នាណាបាទមានដូចជាអ្នកបាញ់ចំនួន3នាក់អ្នកក្រាស់សលៃចំនួន4នាក់អ្នករេកចាប់ចំនួន1នាក់និងអ្នកទាញសលៃឡើងទៅលើនឹង2នាក់បងប្អូនយើងទាំងអស់គ្នាបាទនេះគឺជាសកម្មភាពដែលយើងរៀបចំនឹងបាញ់តែម្ដងបាទអ្នកទាំងអស់គ្នាដូចជាបានឃើញអញ្ចឹងឯងកំពុងតែចាប់ផ្ដើមយើងរៀបចំបាញ់រៀបចំអីណាអ្នកទាំងអស់គ្នាដូចជាបានឃើញសកម្មភាពដែលក្រុមការងារយើងរៀបចំនឹងបាញ់សង្កសីតែម្ដងបាទដែលណៃញ៉ាំបងប្អូនទាំងអស់គ្នាបាទអ្នកក្រាស់សលៃកែវ4នាក់ដែរបងប្អូនទាំងអស់គ្នានេះយើងដាក់កញ្ចប់ដាក់អីអញ្ចឹងឯងណាអ្នកទាំងអស់គ្នាដូចជាបានឃើញអញ្ចឹងឯងបាទសកម្មភាពដែលក្រុមការងាររបស់យើងរៀបចំនឹងបាញ់តែម្ដងបាទយើងទាំងអស់គ្នាបាទនេះគឺជាសលៃកែវបងប្អូនទាំងគ្នាណាបាទល្មើសដែរបងប្អូនទាំងគ្នាសលៃកែវមួយនេះបងប្អូនទាំងគ្នាណាបាទមិនថាតែអត់ល្មើសទេបងប្អូនបាទល្មើសចំណាប់ដែរបងប្អូនទាំងគ្នាសលៃកែវមួយនេះបងប្អូនទាំងគ្នាណាបាទអ្នកណាដែលគាត់មិនទាន់ដែលនឹងក្រាលបាទអ្នកដែលក្រាលធ្លាប់ក្រាលហើយអត់សូវអីទេបងប្អូនទាំងគ្នាបាទតែអ្នកដែលក្រាលមិនទាន់ធ្លាប់ក្រាលធ្វើអីប៉ះមួយថ្ងៃអីបងប្អូនអើយអាចឡើងញីដៃតែម្ដងបងប្អូនទាំងគ្នាបាទនេះគឺជាសកម្មភាពដែលយើងបានប្រើរូបភាពពីលើឲ្យអ្នកទាំងអស់គ្នានឹងបានឃើញទស្សនាដែលក្រុមការងារកំពុងតែចាប់ផ្ដើមរៀបចំបាញ់បន្តិចបាទបងប្អូនទាំងអស់គ្នាណាបាទយើងកញ្ចប់នេះយើងបាញ់ពីកញ្ចប់គៀននិងកញ្ចប់កណ្ដាលបងប្អូនទាំងអស់គ្នាបាទបន្ទាប់ពីយើងបាញ់កញ្ចប់គៀនកញ្ចប់កណ្ដាលរួចហើយយើងលើកសង្កសីដាក់តែម្ដងបងប្អូនទាំងអស់គ្នាណាបាទយើងលើកសង្កសីដាក់បញ្ចូលតែម្ដងបាទនេះយើងដើរទៅខាងក្រោមដើម្បីឲ្យអ្នកទាំងអស់គ្នានឹងបានឃើញសកម្មភាពដែលក្រុមការងារយើងបាញ់ឲ្យច្បាស់បន្តិចបងប្អូនទាំងអស់គ្នាបាទនេះគាត់កំពុងតែចាប់ផ្ដើមរៀបចំបាញ់ហើយបងប្អូនទាំងអស់គ្នាណាបើជាបានឃើញចឹងឯងអ្នកទាំងអស់គ្នាមានទាំងកន្ទុងទឹកមានទាំងអីដែរនេះគឺជាតួទឹកខាងក្រោមហ្នឹងណាបងប្អូនទាំងគ្នាក៏ខ្ញុំបានផ្តិតពីក្រោមទៅលើវិញឲ្យអ្នកទាំងអស់គ្នានឹងបានទស្សនាមើលបន្តិចឲ្យច្បាស់លាស់មែនតើបងប្អូនទាំងអស់គ្នាណាបាទអ្នកទាំងអស់គ្នាដែលបានឃើញចឹងឯងសកម្មភាពដែលយើងត្រូវតែបាញ់តែម្ដងបាទអ្នកទាំងអស់គ្នាណាបាទការងារនេះស្រួលមួយយ៉ាងដែរបងប្អូនទាំងគ្នាមិនសូវជាសោមិនសូវជានឿយឲ្យប្រហែលទេអ្នកទាំងអស់គ្នាអ្នកដែលសោនឿយនឹងតែពេលដែលយើងកាត់កិនសង្កសីបងប្អូនទាំងគ្នាបាទពេលណាដែលយើងកិនសង្កសីសោបន្តិចហើយអ្នកទាំងគ្នាមិនសូវជាសោប្រហែលទេបងប្អូនទាំងគ្នាព្រោះតែស្គីក្បាលឲ្យទូលសង្កសីបងប្អូនទាំងគ្នាបាទមានដូចជា10ម៉ែត្រអត់មានទេមានតែ30ម៉ែត្រនិង50ម៉ែត្របងប្អូនទាំងអស់គ្នាណាបាទ10ម៉ែត្រអត់មានទេបងប្អូនទាំងគ្នាមានតែវែងណាបងប្អូនទាំងគ្នាបាទនេះគឺជាយើងត្រូវតែបាញ់តែម្ដងបាទយើងទាំងអស់គ្នាយើងធ្វើនេះនៅទឹកដីស្វាយរៀងបាទនៅខេត្តប្រសូតបងប្អូនទាំងគ្នានៅប្រសូតនៅស្រុកប្រសូតទឹកដីស្វាយរៀងបងប្អូនយើងទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាបន្ទាប់ពីយើងបានផ្តិតរូបភាពឲ្យអ្នកទាំងអស់គ្នាបានឃើញកន្លែងដែលទេសភាពដែលយើងកន្លែងដែលយើងធ្វើការបងប្អូនយើងទាំងអស់គ្នាតើស្អាតឬមិនស្អាតគ្នាយើងទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាថាស្អាតទេអ្នកទាំងអស់គ្នាណាបាទជួយ comment នៅខាងក្រោមម្នាក់មួយផងគ្នាយើងទាំងអស់គ្នាដើម្បីថាកម្លាំងចិត្តរបស់ខ្ញុំនឹងបានធ្វើអញ្ចឹងឯណាអ្នកទាំងអស់គ្នាបាទវីដេអូក៏ដូចជាមានតែប៉ុណ្្នឹងឯងដែរគ្នាយើងទាំងអស់គ្នាបាទពីចិត្តអ្នកទាំងអស់គ្នាកុំភ្លេចជួយ like ជួយ share និង comment នៅពីក្រោមម្នាក់មួយផង